បាទនេះបងប្អូននៅតំបន់បាទគេហៅថា Amazon Resort បងប្អូនណាបាទគឺស្ថិតនៅផ្លូវជលី3ផ្ទាល់បងប្អូននេះបាទហើយយើងឃើញថាទេសភាពស្អាតមែនតើហើយបាទយើងនិយាយពីការរចនាវិញបងប្អូនមើលលយមែនតើបងប្អូនណាបាទបងប្អូនមើលលោកយាយលោកតាមានមិញបាទនេះស្អាតមែនតើបងប្អូនណាអូបាទស្រឡាញ់តែម្ដងបងប្អូនណាបាទមានទីមានអីជីកបាទនៅលើនេះពេញតែម្ដងបងប្អូនបាទហើយយើងឃើញថាទេសភាពស្អាតហើយត្រជាក់មែនតើបងប្អូនណាហើយនៅខាងមុខនេះយើងមាន coming soon ហើយយើងមានសួនទឹកដ៏កំសាន្តដ៏សប្បាយរីករាយសម្រាប់បងប្អូនហើយយើងមានដៃណេសឺបាទបើនិយាយរចនាបថនៅទីនេះគឺស្អាតមែនតើបងប្អូនណាបាទមានដើមឈើរុក្ខជាតិអីល្អមែនតើតែបងប្អូនហាមយកចំណីមកចូលហូបផងហ្នឹងគឺគេហាមគេអត់ឲ្យហូបទេបងប្អូនណាគឺយើងហូបនៅក្នុងភពជំនិដ្ឋាននេះផ្ទាល់បងប្អូនបាទនេះបងប្អូនមើលបាទស្អាតមែនតើបងប្អូនណាបាទត្រជាក់ល្ហឹមតែម្ដងបងប្អូនណាបាទហើយនេះបងប្អូនបាទបងមើលដាក់ថតជូនបងប្អូនបាទនេះហើយយើងមានកញ្ចក់សម្រាប់កំសាន្តហើយយើងមាន